ដូចជាបញ្ហាចូលឆ្នាំអញ្ចឹងរឿងចូលឆ្នាំ3ថ្ងៃទេវតាមិនចុះក៏សាច់ទៅទេវតាទៅយើងអុចធុកអុចទៀនទៅទិញផ្លែឈើដាក់តុក្នុងផ្ទះហ្នឹងក៏ជាទំនៀមទម្លាប់ប្រពៃណីរបស់យើងចឹងខែចែកចែកឆ្នាំចាស់ដាច់កន្លះចូលឆ្នាំថ្មីប្រជាជនប្រុសស្រីទុកដាក់ពលីកាផ្ទះជនបទណាបើគង់តែមានពាក្យថាចូលឆ្នាំមួយម៉ាត់ណាម្លេះមួយឆ្នាំមិនទាន់បោកពេញទៀនផ្ទះម្ដងទេដោយសារតែលឺតែទេទេវតាចុះថ្ងៃចូលឆ្នាំហ្នឹងហើយបានខំនាំគ្នាទៅបោកតាំងពីត្រង់មន់ត្រង់គោក្រោមផ្ទះលើផ្ទះនោះអានេះខ្ញុំកណាខ្ញុំឃើញអញ្ចឹងឥឡូវខាតឬចំណេញចំណេញតើហើយផ្ទះខ្លះគាត់ជីវភាពមិនសូវប្រសើរគាត់មិនសូវបានយកចិត្តទុកដាក់អីផងនំចំណីមិនសូវបរិបូរទេហើយយើងក្មេងពីដើមវាអត់ឃ្លានណាវាមានតែនំសម្បូរបែបអីបីសពថ្ងៃមើលតែស្វាយឆ្អេះមួយងើយចង់បាក់កមិនហ៊ានឡើងបេះទេខ្លាចខ្មោចព្រោះស្វាយយើងពីដើមមិនមែនដើមប៉ុណ្ណេះអីចាស់ថ្លៃហើយដើមសឹងតែ3 4អោបហើយដុះក្នុងច្រើននៅក្នុងភូមិចាស់ទៀតហើយភូមិចាស់ល្បីតែខ្មោចលមចឹងហើយរត់ទៅមិនហ៊ានឡើងលើទេខ្លាចគង់ឡើងឡើងណាប្រអើលអីបន្តិចទៅរត់ចោលគប់អ្នកដែលគេគប់ត្រង់ទៅគេគប់បានឆាប់បានហូបទៅឯងអ្នកគប់ត្រង់ហ្នឹងងើយឆឹងបាក់កឲ្យប្រឡំទៅបានមួយផ្លែមួយផ្លែតែអសូរតែឆ្ងាញ់ម្ចាស់ផ្លែឲ្យជួជួតែចេះតែនាំគ្នាធំដែរពោះអីពោះស្រុកយើងកាលហ្នឹងវាអត់មានក៏អត់សម្បូរបែបឥឡូវដល់តែមានចូលឆ្នាំហ្នឹងទៅអត់ណាស់ម្ដាយឪពុកគាត់ធ្វើនំធ្វើណែទិញនេះទិញនោះយកមកដាក់តាំងទៅវាមិនបានទេវតាទៅក៏បានអ្នកក្នុងផ្ទះហ្នឹងលោកថៃដែរអញ្ចឹងរឿងចូលឆ្នាំ3ថ្ងៃនេះបើទេវតាមិនចុះក៏ហីទៅយើងគោរពប្រពៃណីយើងឲ្យតែបានទៅវាចាំបាច់ទៅរកខុសរកត្រូវអីនឹងរឿងប៉ុណ្ណឹងមានតែខាតអីឆ្មាត់ដូចជាមិនឃើញខាតទេចូលឆ្នាំម្ដងម្ដងរៀបចំពលីការទុកដាក់ផ្ទះសម្បែងមកនាំសេរីសួស្ដីជុំកូនជុំចៅអាបងប្អូនណាមិនដែលនៅជិតគ្នាដល់ថ្ងៃចូលឆ្នាំឃើញមិននៅជិតគ្នាជុំគ្នាអស់ហើយណែកូននៅពេញម្ដាយកំពុងនៅឧត្តមមានជ័យបើគុំតែមានចូលឆ្នាំគេមិនជិះមកលេងទេមែនទេអាហ្នឹងរឿងចូលឆ្នាំមួយទៀតរឿងភ្ជុំបិណ្ឌភ្ជុំបិណ្ឌ15ថ្ងៃប្រែតចេញមកស៊ីបាយបិណ្ឌក្តីមិនចេញមកស៊ីបាយបិណ្ឌក្តីរឿងរបស់ប្រែតទេដែលយើងប្រពៃណីទៅវត្តទៅវាដាក់បាយបិណ្ឌស្ដាប់បារាយើងថែរក្សាប៉ុណ្្នឹងឲ្យតែបានតែវត្តយើងពីដើមប្រគល់ណាម្ចាស់ព្រះអង្គញាតិញោមទាំងឡាយជ្រាបថាមកភូមិមកវេនអញ្ចឹងហ៎អញ្ចឹងអ្នកណាកាន់វេនអ្នកហ្នឹងគេដាក់បាយបិណ្ឌមកគ្រួសារអត់ទាំងអស់ដល់មកកំប៉ុងផងទេបើនិយាយឲ្យមែនតែនទៅនោះហើយមួយឆ្នាំតែម្ដងនឹងទៀតតែអាត្រឹមចំណុចប៉ុណ្ណឹងឯងធ្វើឲ្យខ្មែរក្រអត់ទេវាក៏សប្ថ្ងៃ1គីឡូ1200ហើយ1គីឡូបានច្រើនកំប៉ុងដែរបានប្រហែល4ណា4កំប៉ុងអញ្ចឹងបើបោះបាយបិណ្ឌ12ចែក9ទៅបើអស់400អញ្ចឹងមួយឆ្នាំបោះបាយបិណ្ឌអស់400រៀលណាប៉ុណ្ណឹងធ្វើឲ្យខ្មែរក្រឬយ៉ាងម៉េចមិនទេខ្មែរក្រដោយសារខ្មែរបែកបាក់គ្នាទេតាដោយសារខ្មែរប្រទាំងប្រទុះរឿងជំនឿហើយលុបបំបាត់ជំនឿហ្នឹងឯងតាយើងចាំមើលទសវត្សទី60អាដាមសម្បូរជំនឿទេកាលនោះសម្បូរហ៎សូម្បីតែបកូនណាបីដាក៏ព្រះអង្គដើរបួងសួងតាមក្រុមដែរដែរហើយតើកាលនោះយើងអន់ហើយឬយ៉ាងម៉េចតែយើងមកអន់ត្រឹមណាអន់ត្រឹមអាបាយវត្តចោលនេះដើមហេតុមកពីអីដើមហេតុមកពីលោកប្រមាថជំនឿហ្នឹងហើយថាវាមិនត្រូវទេថាវាមិនចេះទេមិនចប់ទេវាមិនផេះទេវាមិនខ្មោចទេចុងក្រោយសំបីតែព្រះពុទ្ធបដិមាគេហៅថាខ្មាំងដែរ ចុងក្រោយវាបាត់អាស្អីដែលជារបស់យើងសឹងតែអត់តែចុះព្រោះអីព្រោះដោយសារការលុបបំបាត់ជំនឿអីហ្នឹងហើយតែបើសិនជាមានជំនឿយើងមិនសមណានឹងធ្លាក់ខ្លួនដល់សម័យនោះទេហើយឥឡូវរឿងប្រឹសប្រឹសមកវិញហើយខ្ញុំកណាខ្ញុំសូមយកវេទិកានេះផ្ដាំផ្ញើថាមិនមែនឲ្យយើងទៅជ្រុលងប់ក្នុងជំនឿទេគ្រាន់តែចង់ឲ្យយើងកុំប្រកាន់ប្រទេសប្រកែកប្រណាំងរកខុសរកត្រូវក្នុងជំនឿអីព្រោះបើរកខុសរកត្រូវត្រូវមិនសូវឃើញទេគឺឃើញតែខុសថាការដែលឃើញខុសនឹងធ្វើឲ្យមនុស្សបែកបាក់គ្នាលែងជឿលែងគោរពហើយតែលែងជឿលែងគោរពហើយគេលែងចង់ចូលវត្តហើយអើយមិនដឹងជាអញចូលវត្តធ្វើអីបើលោកសំជួគ្នាដែរហ្នឹងហើយអាសូរទៅឆ្លោះគ្នារឿងអីឆ្លោះគ្នាត្រង់វត្តខ្លះរៀបបាយសីវត្តខ្លះរៀបបាយសីវត្តខ្លះឲ្យធុកវត្តខ្លះឲ្យធុកដល់ទៅពេលអញ្ចឹងចាប់ដើមប្រកាន់បាក់ពួកហើយនិយាយមកបាក់ខាងនេះខាងចូលវត្តឲ្យធុកនិយាយមកបាក់ខាងនេះខាងចូលវត្តឲ្យធុកដល់ទៅធ្វើកឋិនអញ្ចឹងកុំទៅហៅនិយាយខាងនោះនិយាយខាងនោះពួកព្រមមាញ់នេះចូលតាមបានឲ្យធុកឲ្យទៀតនឹងវានៅមិនសុខទៅពួកហ្នឹងអូកុំទៅចុកដល់និយាយខាងនេះធ្វើកឋិនទៅកុំហៅពួកនោះពួកនោះវាខាងណាចូលវត្តឲ្យធុកទេវាខាងតែពុតចំហើយពួកនោះដល់អញ្ចឹងវាជារូបភាពអីជារូបភាពបែកបាក់ចុះបើយើងធ្វើវត្តវត្តជាសម្បត្តិសាធារណៈបើគេឲ្យធូបក៏ឲ្យទៅរឿងផងគេឲ្យទៅតាឲ្យតែការឲ្យខ្ញុំចេះទុកដាក់ឲ្យត្រឹមត្រូវកុំឲ្យតែឲ្យទៅណាឲ្យវាជ្រុលទៅទៅលោមក្នុងស្កុតក្នុងសាលានោះយើងរៀបចំកន្លែងឲ្យស្អាតបាតទៅបើគេចង់បូជាទៀនក៏គេបូជាទៅបើគេចង់បូជាធូបក៏បូទៅណាមិនបូក៏ហេតុតែចង់ដូចកឋិនអញ្ចឹងឆៃយ៉ាំនោះវាមិនមែនសារៈសំខាន់អីជាកឋិនតែបើសិនជាមានហើយតែបំបត្តិគ្នាធ្វើអីដូចតែកឋិនរបស់ថ្ងៃហ្នឹងអញ្ចឹងនិយាយតែណាក៏ភ្លេចទៅដល់គាត់ឮស្គរបជុំក្រឹមបជុំក្រឹមទៅគាត់ចេះនឹកឃើញថាអូវត្តនោះទៅកឋិនថ្ងៃហ្នឹងឯតាណាមានតែវត្តតែមានបុណ្យទានអីមួយក៏ភ្លេចទៅឮភ្លេងពិនទៀតរោក្ដុងក្ដាំងក្ដុងក្ដាំងទៅគាត់ថាអូវត្តមានបុណ្យឯតាជួយដោះសតិអារម្មណ៍គ្នាអញ្ចឹងដែរចឹងហើយយើងទៅឆ្លោះគ្នាអេក្នុងវត្តវាមិនក៏បីណាដាក់ជាយ៉ាំកឋិនថាកុំទៅលោកសំទៅលក់ជាមួយគេវាអត់ចេះខុសអីទេឲ្យឆៃយ៉ាំគេអត់ទៅលក់តែខ្លួនគេទៅយើងនៅឲ្យតែស្ងៀមទៅរឿងហ្នឹងរឿងប្រសក់គេធ្វើទេតែវាជាចំណែកមួយក្នុងការរក្សាឲ្យបាននៅវប្បធម៌និងប្រពៃណីទំនៀមទម្លាប់ឥឡូវបើវត្តមិនថែរក្សាឲ្យកន្លែងណាថែរក្សាខ្ញុំកណាខ្ញុំសូមសួរទៅលោកទាំងឡាយវិញដូច្នេះថាតែមិនសួរតាណាឆ្ងាយណាសួរអ្នកនៅមុខហ្នឹងទេណាឥឡូវបើគុំតែមានកឋិនមួយឆ្នាំម្ដងឆៃយ៉ាំវាមិនបាច់ពូទៅហើយទេអីខុសពីបុណ្យកឋិនទៅណាគេយកឆៃយ៉ាំទៅលេងហើយដល់កឋិនមកឲ្យគ្នាលេងទៀតដែរវាមិនចប់ទៅហា